Cha song krop nang jibda suo premier trutas nikchon chiti krop nang kiti metrai sum swa ku makan ka jibjun no poroming kamsar ini robah trutu BTV dan nik kham ana taing te leuk yeung ma jibjun jibjun tak tong te nang silbakor silbak kardi lebay-lebay tang knong nang krau prate rum chumuy nang ksai phibjun Hollywood lebay-lebay bat chumri dai chop nang knong tarang Billboard rum chumuy nang ksai phibjun Hollywood lebay-lebay dai chop nang knong tarang Billboard ផង ដែរ ដែល ទាំង អស់ នេះ គឺ មាន នៅ ក្នុង កម្មវិធី E News ประเด็นมตรูตาสนิกชน ភាពសម្រាប់ស្ថររបស់កញ្ញាស៊ីនយុប៊ីនដែលបានធ្វើដោយមិនបង្ហាញខ្លួននៅក្នុងបណ្ដាញសង្គមដោយ ដើម្បីលើកទឹកចិត្តពួកគាត់ឲ្យចូលរួមជួយសង្គ្រោះទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែព្យាបាលនៅជំងឺរបស់ខ្លួនគឺជំងឺ COVID-19 តារាសម្ដែងស្រីដែលមានមុខមាត់គួរឲ្យទាក់ទាញកញ្ញាស៊ីនយុប៊ីនដែលល្បីល្បាញថាជាតារាសម្ដែងស្រីទទួលបាននូការស្រឡាញ់គាំទ្រខ្លាំងពីអ្នកគាំទ្រស្ទើរតែគ្រប់ស្រទាប់យុវវ័យត្រូវបានគេដឹងថាមួយរយៈពេលចុងក្រោយកញ្ញាមានភាពជោគជ័យផ្ទួនផ្ទួនទាំងការងារសិល្បៈនិងមុខជំនួញដែលបានប្រកាសពីការបើកហាងថ្មីខ្លាយទៅជាថៅកែ Brand តែ Facebook ផ្ទាល់របស់កញ្ញាថា Fire Tiger បាន ដើម្បីចែកជូនទៅដល់បងៗក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនដែលចូលធីតាដើម្បីកំពុងហត់នឿយក្នុងបេសកកម្មប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លង COVID-19 យើងខ្ញុំទាំងអស់គ្នាសូមគោរពអរគុណចំពោះការលះបង់របស់បងៗទាំងអស់គ្នានិងសូមជូនពរឲ្យបងៗទាំងអស់គ្នាទទួលបាននូវភាពជោគជ័យនិងចាប់បានបិទបញ្ចប់នៅព្រឹត្តិការណ៍សហគមន៍ 20 កុម្ភៈនេះ រំលឹកផងដែរថាតាមរយៈគេហទំព័រ Facebook មូលនិធិគុណធបុប្ផាកម្ពុជាបានឲ្យដឹងកាលពីថ្ងៃទី 11 ខែវិច្ឆិកាឆ្នាំ 2020 កន្លងទៅថាតារាសម្ដែងស្រីកញ្ញាស៊ីនយុប៊ីនបានចូលរួមបរិច្ចាគនៅថវិកាចំនួន $8,000 អាមេរិក ដែលគិតជាទឹកប្រាក់គឺមានប្រមាណជា 32 លាន រៀល បើខាងមន្ទីរពេទ្យមិនផុសប្រាកដជាមិនដឹងទេថា ដើម្បីជួយមន្ទីរពេទ្យកុនធបុប្ផាយុប៊ីនបានបរិច្ចាគថវិកាយ៉ាងច្រើនបែបនេះ ដែលនេះគឺជាគំរូដ៏ល្អមួយសម្រាប់សិល្បករជំនាន់ក្រោយ។